រៀលម៉ាឌ្រីតសម្លឹងឃើញកីឡាករប្រេស៊ីលមួយរូបដើម្បីមកជំនួសតូនីគ្រូសក្លឹបរៀលម៉ាឌ្រីតមានគម្រោងយ៉ាងត្រឹមត្រូវក្នុងការដោះដូរកីឡាករដែលបាននាំយកខ្សែបម្រើរេលីយ៉ង់ឆូអាមេនីដែលមកជំនួសខាសេមីរ៉ូលឿនជាងការរំពឹងទុកបន្ទាប់ពីខ្សែបម្រើប្រេស៊ីលផ្លាស់ទៅចូលរួម Manchester United ពេលនេះក្លឹបយុអេស្ប៉ាញបានផ្ដោតទៅលើការស្វែងរកកីឡាករមកជំនួសខ្សែបម្រើចាស់វស្សាតូនីគ្រូសកីឡាករអាល្លឺម៉ង់រូបនេះបង្ហាញសមត្ថភាពយ៉ាងល្អសម្រាប់ក្រុមអាត្រីសក្នុងរដូវកាលនេះប៉ុន្តែកិច្ចសន្យារបស់គេនឹងផុតកំណត់នៅរដូវក្តៅឆ្នាំក្រោយមកទល់នឹងពេលនេះភាគីទាំងសងខាងពុំទាន់មានការព្រមព្រៀងកុងត្រាថ្មីនៅឡើយទេមានក្តីរំពឹងនៅរៀលម៉ាឌ្រីតថាគ្រូសអាចនឹងជន់និវត្តនៅដំណាច់រដូវកាលនេះហើយឡូសប្លង់កូសបានត្រៀមអ្នកជំនួសមុនពេលចែកផ្លូវគ្នាជាមួយម្ចាស់ពាន FIFA World Cup 2014រូបនេះអ្នកសារព័ត៌មាន Manuzan បានថ្លែងប្រាប់សារព័ត៌មាន AS ថាឬអាម៉ាឌ្រីតរកបានអ្នកជំនួសគ្រូសដែលជាកីឡាករប្រេស៊ីលគឺខ្សែបម្រើជូអៅកមេសរបស់ Flamengo កីឡាកររូបនេះបានបង្ហាញពីទេពកោសល្យរបស់ខ្លួនយ៉ាងល្អហើយគេក៏មានការភ្ជាប់ទៅនឹងក្លឹបធំៗដូចជា Liverpool និង Manchester United ផងដែរកាលពីប៉ុន្មានសប្តាហ៍កន្លងទៅកីឡាករវ័យ21ឆ្នាំបានបង្ហាញខ្លួន100ប្រកួតឲ្យ Flamengo ហើយគេជាសមាជិកដ៏សំខាន់មិនអាចខ្វះបានម្នាក់នៅក្នុងក្រុមការចាក់ចេញរបស់គ្រូសប្រហែលមិនជាអតិពលខ្លាំងដល់ក្រុមដឹកនាំដោយលោក Carlo Ancelotti នោះទេដោយសារតែពួកគេមានជម្រើសដំបានបំរើជាច្រើនជាមួយកីឡាករដូចជា Luka Modric, Federico Valverde, Aurelien Tchouaméni, Edouard Camavinga និង Denis Ceballos